នុញ្ញាតគោរពនឹងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិមមទាំងអស់គ្នាជាទីមេត្រីមេម៉ាយកូនមួយអ្នកស្រីលើបរីយ៉ាតែងកដោឲ្យខ្លួនឯងសម្រាប់ថ្ងៃខួបកំណើតអ្នកលូអនឡាញដល់ល្បីអ្នកនាងលើបរីយ៉ាមានហ្វេនជាច្រើនចាំស្រឡាញ់និងគាំទ្រស្របពេលដែលការពីពេលថ្មីថ្មីនេះមានការចាប់អារម្មណ៍ខ្លាំងក្រោយមានបញ្ហាសង្គ្រាមគ្រួសាររបស់នាងបានធ្វើការផ្ទុះឡើងពេញបណ្ដាញទំនាក់ទំនងសង្គម Facebook ដោយឡែកនៅថ្ងៃទី9ខែកុម្ភៈឆ្នាំ2020នេះជាថ្ងៃខួបកំណើតរបស់អ្នកនាងដោយកាលពីព្រឹកមិញក្រុមការងារនាងបានយកនំមកសប្រាយទាំងព្រឹកតែម្ដងធ្វើឲ្យលោករីយ៉ារំភើបចិត្តជាខ្លាំងដល់ថ្នាក់លាន់មាត់ថា Happy Birthday to me កូនចៅធ្វើស៊ីទាំងព្រឹងអត់សុខចិត្តទេម្ចាស់ខួបមិនបានធ្វើខ្លួនឯងធ្វើស៊ីគេទាំងព្រឹងហើយអ្វីដែលភ្ញាក់ផ្អើលនោះនាងក៏បានបង្ហោះរថយន្តស្រីទំនើបថ្មីមួយគ្រឿងក្នុងថ្ងៃខួបកំណើតរបស់នាងដោយនាងបានបង្ហោះសារថាទិញកាដូឲ្យខ្លួនឯងសម្រាប់ថ្ងៃខួបកំណើតចានេះគឺជាកាដូថ្ងៃខួបកំណើតសម្រាប់ខ្លួនឯងរបស់អ្នកនាងលោករីយ៉ាដែលជារថយន្តស្រីទំនើបតម្លៃថ្លៃមិនធម្មតាជាពិសេសនោះអ្នកនាងលោករីយ៉ាបានតែងខ្លួនដូចជាព្រះនាងអញ្ចឹងស័ក្តិសមជាមួយនឹងរថយន្តស្រីទំនើបនេះណាចាហើយតេតតងនឹងអត្ថបទនេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមគោរពលា